ផ្លូវលបឿនលឿនភ្នំពេញទៅបាវិតនិងត្រូវសង់ស្ពានឆ្លងកាត់ទន្លេមេគង្គមួយដែលមានតម្លៃជាង 200 លានដុល្លារអាមេរិកសិប្បកម្មសាប៊ូសេដ្ឋីធីយោងតាមការចុះផ្សាយរបស់ក្រសួងព័ត៌មានបានឲ្យដឹងថាអាយដាមស៊ុនចន្ទុលទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានឲ្យដឹងថាផ្លូវលបឿនលឿនភ្នំពេញទៅបាវិតនិងត្រូវសង់ស្ពានឆ្លងកាត់ទន្លេមេគង្គដែលមានតម្លៃជាង 200 លានដុល្លារអាមេរិក ត្រូវប្រើប្រាស់ថវិកាជាតិក្នុងការសាងសង់ដែលអាចឲ្យប្រជាពលរដ្ឋធ្វើដំណើរឆ្លងកាត់ដោយគ្មានការបង់ប្រាក់ក្នុងកិច្ចសម្ភារជាមួយអ្នកសារព័ត៌មានអៃដាមទេសរដ្ឋមន្ត្រីស៊ុនចាន់ថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានមានប្រសាសន៍ថាផ្លូវលបឿនលឿនភ្នំពេញទៅបាវិតនឹងត្រូវសាងសង់ស្ពានមួយកន្លែងនៅតំបន់ឃុំដីឥដ្ឋស្រុកគៀនស្វាយឆ្លងកាត់ទន្លេមេគង្គពូទៅតំបន់លវីអែមខេត្តកណ្
យមានការបង់ប្រាក់ទេបន្ថែមពីនោះទៀតវាផ្ដល់ភាពងាយស្រួលក្នុងការដឹកជញ្ជូនទំនិញនិងការធ្វើដំណើររបស់ប្រជាពលរដ្ឋផ្លូវល្បឿនលឿនភ្នំពេញទៅបាវ៉ាត់ត្រូវសាងសង់ស្ពានមួយនៅដីឥដ្ឋឆ្លងកាត់លវាឯមមួយទៀតឆ្លងកាត់ទន្លេមេគង្គស្ពាននេះវែងណាស់ស្ពានប្រវែង 2,000 ម៉ែត្រជាងពេលយើងសាងសង់ផ្លូវល្បឿនលឿនភ្នំពេញទៅបាវ៉ាត់យើងត្រូវតែមានស្ពាននឹងដែរដោយប្រើថវិកាជាតិយើងតែម្ដងផ្លូវល្បឿនលឿនជាថវិកាផ្នែកឯកជនប្រហែល 1,400 លានដុល្លារអាមេរិកស្ពានប្រហែល 200 លានដុល្លារអាមេរិកដែលសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាចង់ឲ្យប្រជាពលរដ្ឋឆ្លងកាត់ស្ពានទន្លេមេគង្គនឹងជាប់ជាមួយខ្សែក្រវ៉ាត់ក្រុងទី3ដោយមិនគិតថ្លៃប៉ុន្តែចង់ជិះផ្លូវល្បឿនលឿនត្រូវបង់កម្រៃឲ្យគេឬជិះផ្លូវជាតិលេខ1ក៏បានដែរគួរជម្រាបថាកាលពីកន្លងទៅនេះរាជរដ្ឋាភិបាលប្រកាសថានឹងបញ្ចេញថវិកាជាតិប្រមាណជាង200លានដុល្លារអាមេរិកដើម្បីសាងសង់ស្ពានឆ្លងកាត់ទន្លេមេគង្គពីផ្លូវជាតិលេខ1ទៅកាន់តំបន់លវាឯមដើម្បីតភ្ជាប់ជាមួយផ្លូវល្បឿនលឿនភ្នំពេញទៅបាវ៉ាត់ដែលគ្រោងដំណើរការសាងសង់នៅពាក់កណ្តាលឆ្នាំ2023ខាងមុខនេះគួរជម្រាបថាផ្លូវល្បឿនលឿនភ្នំពេញទៅបាវ៉ាត់អាចនឹងត្រូវបើកការដ្ឋានសាងសង់ពាក់កណ្តាលឆ្នាំ2023ខាងមុខផ្លូវល្បឿនលឿនភ្នំពេញទៅបាវ៉ាត់គឺជាគម្រោងផ្លូវល្បឿនលឿនទី2ហើយក្នុងប្រទេសកម្ពុជាបន្ទាប់ពីផ្លូវល្បឿនលឿនភ្នំពេញក្រុងព្រះសីហនុខណៈផ្លូវនេះគឺជាផ្លូវថ្មីទាំងស្រុងដែលមានប្រវែងសរុបប្រហែល135គីឡូម៉ែត្រហើយដែលត្រូវសាងសង់ជា4កន្លងផ្លូវមានទទឹង 25.5 ម៉ែត្រផ្លូវមួយខ្សែនេះនឹងចាប់ផ្ដើមចេញពីភ្នំពេញនៅចំណុចផ្លូវក្រវ៉ាត់ក្រុងទី3កាត់តាមខេត្តកណ្ដាលខេត្តព្រៃវែងនិងខេត្តស្វាយរៀងឆ្ពោះទៅក្រុងបាវិតព្រំដែនកម្ពុជាវៀតណាមតែម្ដងសិប្បកម្មសាប៊ូសេដ្ឋីធីមានផលិតសាប៊ូបោកអាវសាប៊ូលាងចានសាប៊ូជូតអិតដោះបង្គន់សាប៊ូបោកអាវម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរ